កីឡាករលូវីសវ៉ារ៉េសត្រូវបានគេរាយការណ៍មកថាបានយល់ព្រមលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយក្លឹបសេះបង្កងជូវិនទូសទន្ទឹមនឹងខ្សែប្រយុទ្ធចាស់វស្សារូបនេះកំពុងខិតជិតនឹងចាក់ចេញពីបាសេឡូណាជើងសុតវ័យ 33 ឆ្នាំមិនស្ថិតក្នុងគម្រោងប្រើប្រាស់របស់គ្រូបាកាថ្មីលោករូណាល់ខូមែននោះទេដោយរូគេនឹងត្រូវដើរចេញពីទឹកដីខេមនូនាទីផ្សារដោះដូររដូវក្តៅនេះម្ចាស់អាលេកប្រាំបួនកំពុងស្ថិតនៅលើរ៉ាដារបស់ក្លឹបចាស់របស់គេអាហ្សាក់នឹងលីវើពូលយ៉ាងណាមិញក្លឹបជូវិនទូសឯណោះទេដែលអាចនឹងជាទ្រនំថ្មីរបស់ស្វារ៉េសជាក់ស្ដែងបើយោងតាមរបាយការណ៍របស់កាសែតអេស្ប៉ាញម៉ាកាជម្រើសជាតិអុយរ៉ាហ្គៃស្វារ៉េសប
ដែលជាក្លឹបរបស់លោក David Beckham នៅលីកកំពូលអាមេរិកគួរឲ្យដឹងដែរថា Suarez បានចាប់ដៃគូលេងជាមួយនឹងកីឡាករ Lionel Messi 6 ឆ្នាំមកហើយនៅទឹកដីអេស្ប៉ាញជាមួយគ្នានេះប្រសិនបើកិច្ចព្រមព្រៀងក្នុងការផ្លាស់ទៅ Juventus ជោគជ័យនោះរូគេនឹងក្លាយជាដៃគូប្រយុទ្ធជាមួយនឹងម្ចាស់អាលីក7 Cristiano Ronaldo វិញម្ដងនៅទឹកដីទូរីន